ចឹងចំណុចទី4មានអីគេបងចំណុចទី4គឺយើងសំដៅទៅលើការចុះតាមដានគេតាមដាននៅចំការតាមដានគេណាតាមដានគេមើលតើមានកត្តាចង្រៃផ្សេងផ្សេងអីខ្លះដែលវាកើតមានឡើងដូចជាកត្តាសត្វល្អិតបំផ្លាញដូចជាកត្តាកើតជំងឺអីចឹងគណៈពេលណាក្នុងចន្លោះពេលណាដែលថាជាចំណុចសំខាន់ដែលយើងត្រូវយកចិត្តទុកដាក់ក្នុងការតាមដានគេបញ្ហាជំងឺសត្វអត់នឹងលើផលិតកម្មចន្ទទីសម្រាប់ចន្ទទីគឺនៅពេលដែលវាចាប់ផ្ដើមចេញត្រួយខ្ចីលោកត្រួយខ្ចីណាបាទចាប់ផ្ដើមមានត្រួយខ្ចីយើងត្រូវតែឧស្សាហ៍ចុះតាមដានគេមើលព្រោះពេលហ្នឹងពេលដែលមានត្រួយខ្ចីគឺវាមានកើមានអីមកចាប់ផ្ដើមចោលឬក៏សត្វផ្សេងផ្សេងដូចជាពួកមូសតែអីវាមកអុចត្រួយអញ្ចឹងលោកអញ្ចឹងពេលហ្នឹងហើយជាពេលសំខាន់ដែលយើងចុះតាមដានហើយពិសេសទៀតនឹងចាប់ពីនឹងរហូតដល់វាចេញផ្កាហើយនឹងពេលដែលវាក៏កើតក្តឹបផ្លែណាលោកពេលហ្នឹងយើងកាន់តែពិសេសមិនអាចចោលចការបានទេយើងត្រូវតែឧស្សាហ៍ចុះមែនទែនបងចុះរៀងរាល់ប៉ុន្មានថ្ងៃម្ដងចន្ទទីកុំអោយលើសពី3ថ្ងៃលោកកុំអោយលើសពី3ថ្ងៃមិនអោយលើសពី3ថ្ងៃបងប្អូនកុំអោយលើសពី3ថ្ងៃល្អបើសិនជាយើងចង់ចុះមួយទឹកម្ដងបានក៏ប៉ុន្តែបើសិនជាយើងចុះហើយស្អពី3ថ្ងៃក្រោយវាកើតទៅមកមួយទឹកស៊ីអស់បាត់បាទអញ្ចឹងគ្រប់គ្រងអញ្ចឹងចំណុចសំខាន់កុំឲ្យលើសពី3ថ្ងៃតាមដានទៀងទាត់មិនឲ្យលើសពី2ទៅ3ថ្ងៃជាបទប្រសាទរបស់ផ្ទាល់បាទបាទបើសិនជាយើងអាចនៅជាមួយវារាល់ថ្ងៃកាន់តែពិសេសល្អបាទបាទបាទរត់តែល្អហើយចុះមានចំណុចផ្សេងទៀតទេបងចង់ចែកម្លែកចំណុចសំខាន់ហើយ4ចំណុចណាបាទបាទបាទមានចំណុចទី5ចំណុចទី5គឺការប្រមូលផលលោកគ្រូការប្រមូលផលបាទការប្រមូលផលបើយើងគ្រប់គ្រងការប្រមូលផលអត់បានល្អយើងលក់ក៏អត់បានតម្លៃល្អដែរអញ្ចឹងណាលោកគ្រូឧទាហរណ៍ថាយើងមានអ្នករើសគាត់រើសដោយក្របស្វិតក្របអត់ល្អឬក៏គាត់បេះក្របដែរអត់ទាន់ទុំជ្រុះបាទបាទអញ្ចឹងធ្វើឲ្យតម្លៃថោកអញ្ចឹងយើងទៀមទីឲ្យការគ្រប់គ្រងការប្រមូលផលបានល្អយើងຕົកតលតែចន្ទទីយើងទុំជ្រុះមកដីហើយក៏មិនຕົកឲ្យយូរពេកដែរត្រឹម2ឬយូរបំផុតចុះ3ថ្ងៃយើងត្រូវតែរើសត្រូវតែប្រមូលត្រូវតែរើសបាទបាទទៅទេត្រូវតែរើសឲ្យអស់ម្ដងបាទអញ្ចឹងហើយកាលណាដែលទុកយូរជាងហ្នឹងវាធ្វើឲ្យខូចគុណភាពគ្រាប់អញ្ចឹងក៏យើងលក់អត់បានតម្លៃល្អដែរបាទបាទអញ្ចឹងចំណុចទី5គឺពាក់ព័ន្ធនឹងការប្រមូលផលណាការគ្រប់គ្រងបច្ចេកទេសក្រោយពេលប្រមូលផលហ្នឹងក៏គិតសំខាន់ទៀតអញ្ចឹងជាចឹងមានតែប៉ុណ្្នឹងឯងបងណាក៏មានផ្សេងទៀតបងសូមចែកម្លេចប៉ុណ្្នឹងលោកចាំយើងចែកម្លេចលំអិតចំណុចមួយមួយនៅវីដេអូក្រោយទៀតបាទបាទអរគុណបងសម្រាប់ក្នុងការចែកម្លេចនៅកន្លឹះសំខាន់ទៅលើការគ្រប់គ្រងដំណាំស្វាយចន្ទទីនេះហើយព័ត៌មានលំអិតលើចំណុចនីមួយមួយនឹងត្រូវបានផ្ដិតរករូបភាពទាំងនោះទៅក្នុងឱកាសក្រោយបាទអញ្ចឹងជួបបងនៅឱកាសក្រោយទៀតហើយក៏បងប្អូនទាំងអស់គ្នាបាទជម្រាបលាទាំងអស់គ្នាបាទ